មកស្ដាប់សត្វត្រកោខ្លាទាំង8ប្រភេទដែលកំពុងមានវត្តមាននិងធ្លាប់មានវត្តមាននៅកម្ពុជាប្រធានក្រុមការងារស្រាវជ្រាវនៃនាយកដ្ឋានអភិរក្សតំបន់ការពារធម្មជាតិដីគោកខាងកើតទន្លេមេគង្គនៃក្រសួងបរិស្ថានបានអះអាងថាសត្វត្រកោខ្លាចំនួន8ប្រភេទដែលកំពុងមានវត្តមាននិងធ្លាប់មានវត្តមាននៅក្នុងប្រទេសកម្ពុជានេះបើយោងតាមទំព័រ Facebook របស់ក្រសួងបរិស្ថានសត្វត្រកោខ្លាទាំង8ប្រភេទរួមមាន1ខ្លាធំឬខ្លាដំបងជាប្រភេទសត្វកំពុងទទួលរងគ្រោះជិតផុតពូជ2ខ្លាខណ្ឌជាប្រភេទសត្វកំពុងទទួលរងគ្រោះជិតផុតពូជ3ខ្លាពពកជាប្រភេទសត្វងាយរងគ្រោះថ្នាក់4ខ្លាត្រីជាប្រភេទសត្វងាយរងគ្រោះថ្នាក់5ខ្លាលឿងមាសជាប្រភេទសត្វជិតទទួលរងការគ្រោះថ្នាក់6ខ្លាភីថ្មកែវជាប្រភេទសត្វជិតទទួលរងគ្រោះថ្នាក់7ឆ្មាព្រៃជាប្រភេទសត្វរងគ្រោះថ្នាក់តិចតួច8ឆ្មាដាវជាប្រភេទសត្វរងគ្រោះថ្នាក់តិចតួចសត្វព្រៃដែលរួមទាំងប្រភេទសត្វត្រកោខ្លាកំពុងទទួលរងការគំរាមកំហែងខ្លាំងពីការបរបាញ់ខុសច្បាប់ការដាក់អន្ទាក់ការថយចុះសត្វដែលជាចំណីនិងការបាត់បង់ទីជម្រកគួររំលឹកផងដែរថាសត្វខ្លាធំឬខ្លាដំបងបានបាត់វត្តមានពីក្នុងព្រៃធម្មជាតិនៃប្រទេសកម្ពុជានៅឆ្នាំ2007ជាកិច្ចខិតខំប្រឹងប្រែងក្នុងការការពារនិងអភិរក្សសត្វខ្លាធំនិងសត្វដែលជាចំណីរបស់ខ្លាធំតាមរយៈការនាំសត្វខ្លាធំមកក្នុងព្រៃធម្មជាតិនៅក្នុងតំបន់ការពារធម្មជាតិប្រទេសកម្ពុជាឡើងវិញកាលពីខែវិច្ឆិកាឆ្នាំ2022កន្លងទៅថ្មីៗនេះប្រទេសកម្ពុជានិងឥណ្ឌាបានចុះអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការក្នុងការអភិរក្សជីវៈចម្រុះការគ្រប់គ្រងសត្វព្រៃដោយនិរន្តរភាពនិងយុទ្ធសាស្ត្រស្ដារសត្វខ្លាធំនិងទីជម្រករបស់វានៅប្រទេសកម្ពុជា PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង 098 34 56 31